ជុំបាត់សូមរំលងកាយគោរពស្វាគមន៍ពុកម៉ែបងប្អូនសាជាថ្មីថ្ងៃនេះលោកជំទាវអុកញ៉ាត្រីដណ្ណាបានចេញមកពញ្ញារំប្រិមិត្តទៀតហើយពាក់ព័ន្ធទៅនឹងយុសបយុសសូងលោកជំទាវបង្ហើបថាបើសិនជាលោកជំទាវមានប្តីប្រកាសជាមានកូនមិនខានទេដោយសារតែលោកជំទាវយប់មិញនឹងយុសបឃើញពាក់សាច់កថុំមួយខ្សែដោយមានបន្តោងធំបាទហើយស្រស់ស្អាតទៀតផងបាទជាខ្សែកពេជ្រ ហើយបើតាមការកត់សម្គាល់ឬក៏ជាការដំណើរគ្នារបស់ចាស់ទុំបាទគេចំណាំថាយសពអញ្ចឹងគឺមានលៀបនេះសម្ដៅទៅលើទ្រព្យសម្បត្តិប៉ុន្តែអ្នកដែលទើបតែនឹងរៀបការឬក៏អ្នកមានប្តីប្រពន្ធគឺប្រកាសជាមានបុត្រាបុត្រីមិនខានទេប្រិមិត្តអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងយសពនេះលោកជំទាវបានបង្ហើបពីអតីតកាលខែមុន បាទលោកជំទាវកាលពីខែមុនគឺយសពឃើញពស់ហើយបើតាមការចំណាំគឺឲ្យតែសពឃើញពស់នឹងបានពីបីខែបាទប្រកាសជាមានទីចូលដណ្ដឹងឬក៏មានប្តីហើយអញ្ចឹងតាំងពីពេលនោះដល់ពេលនេះគឺបានមួយខែហើយបាទអញ្ចឹងលោកជំទាវអាចការខែក្រោយទៀតដឹងបាទលោកជំទាវថាអញ្ចឹងបាទអាចសង្ស័យការខែក្រោយទៀតដឹងព្រោះសពឃើញពស់បានមួយខែហើយបាទហើយលោកជំទាវបញ្ជាក់ទៀតថាបាទខែភាសាក៏ខែ9នឹងចំខែភាសាក៏ការកើតដែរ បាទពលឥឡូវមានខ្វល់អីការក្នុងហាងសោះបាទហើយភៀវទៅអញ្ជើញទៅសិនតែជិះឡានចឹងអត់ខ្វល់ទេបាទឲ្យតែមានពីចូលទៅដឹងបាទប្រកាសជាមានពិធីការកាត់ឡើងនៅខែ9គឺអត់ប្រកាន់ខែទេប្រិមិត្តគាត់ថាការក្នុងហាងនេះជាការបញ្ជាក់របស់លោកជំទាវប៉ុន្តែទោះជាយ៉ាងណាក៏ជាការយល់សប្តិទេប្រិមិត្តប៉ុន្តែជារឿងមួយក៏ដូចជាព័ត៌មានមួយហាក់ដូចជាបញ្ញារំប្រិមិត្ត កុំឲ្យភ្លេចរឿងហ្នឹងឲ្យសោះបាទព្រោះបងប្អូនកំពុងតែទន្ទឹងរង់ចាំពាក់ព័ន្ធទៅនឹងគូអនាគតរបស់លោកជំទាវអញ្ចឹងព័ត៌មាននេះជាការបង្ហើបឡើងវិញបាទព្រោះថាស្ងាត់យូរដែរហើយពាក់ព័ន្ធទៅនឹងរឿងហ្នឹងបាទមួយខែហើយមួយខែទៀតខែហើយមួយខែទៀតអត់ទាន់ឃើញលេចលឺពីដំណឹងការភ្ជាប់ពាក្យទាំងអស់អញ្ចឹងម្ដងនេះពាក់ព័ន្ធទៅនឹងរឿងយសបហាក់ដូចជាតម្រុយល្អដែរប្រិមិត្ត ហើយព័ត៌មានមុនក៏ខ្ញុំបាត់ជំរាបជូនម្ដងរួចហើយពាក់ព័ន្ធទៅនឹងការយសបហ្នឹងក៏ប៉ុន្តែម្ដងនេះវាយសបឃើញខ្សែកវិញម្ដងប្រិមិត្តប្រិមិត្តជាទីមិត្តត្រីលោកជំទាវមានអ្វីចែកជូនបន្តទៀតនោះពាក់ព័ន្ធទៅនឹងសំណួរបាទដែលសួរទៅកាន់កូនចៅថាពីយប់មិញហ្នឹងមានកូនចៅណាខ្លះដឹងថាខ្ញុំហ្នឹងចេញទៅក្រៅដែរអត់បាទលោកជំទាវចេញទៅក្រៅទាំងយប់ហើយសួរកូនឈឺចៅព្រឹកឡើងថា កូនចៅដែលធ្វើការជាមួយនឹងដឹងថាលោកជំទាវចេញទៅក្រៅដែរអត់មានអ្នកណាដឹងទេបាទលោកជំទាវមានបំណងចេញទៅរកទិញអីទិញអីយ៉ាងទៅបាទក៏ប៉ុន្តែដោយសារតែភ្លេចយកលុយទៅក៏ត្រឡប់មកវិញបាទនៅក្នុងនោះមានប្រិមិត្តម្នាក់បានចោទសួរឡើងថាលោកជំទាវភ្លេចយកលុយទៅក៏មានលុយលោកសីមង្គលសម្រាប់ចាយវាយដែរប៉ុន្តែលោកជំទាវឆ្លើយតបទៅវិញថាបាទអត់ទេបាទអត់មានទៅជាមួយលោកសីមង្គលទេទៅតែឯងទេ បាទហើយសាកសួរកូនចៅលោកជំទាវដោយផ្ទាល់ទៅដែលធ្វើការនៅហ្នឹងបាទលោកជំទាវមិនដែលមានប្រុសមានឈ្មោះឬក៏ពាក្យថាសង្សារមកយកដល់ផ្ទះទេបាទគឺនៅតែទេស្អាតបេះដូងរងថ្ងៃនេះអត់មានអ្នកណាមកយកដល់ផ្ទះអីទេទៅណាទៅតែឯងបាទអត់មានតែអង្គរៈឬក៏កូនចៅស្រីស្រីនឹងទៅជាមួយបាទអត់មានពាក់ព័ន្ធទៅនឹងសង្សារឬក៏មិត្តប្រុសអីមកយកដល់ផ្ទះទេបាទអញ្ចឹងបងប្អូនកុំយល់ច្រឡំពាក់ព័ន្ធទៅនឹងរឿងនេះ ហើយអ្វីដែលជាចំណុចពិសេសមួយទៀតគឺមានមហាជនយើងចោតសួរដែរពាក់ព័ន្ធទៅនឹងការហាត់ប្រាណនិងការជ្រើសរើសយកផលិតផលទៅប្រើប្រាស់ដើម្បីសម្រកគីឡូឬក៏សម្រករាងនោះប្រិមិត្តក្នុងនោះលោកបញ្ជាទៀតបានបញ្ជាក់ថាការប្រើប្រាស់ផលិតផលជាការសម្រេចចិត្តឲ្យគីឡូយើងស្រកបាទរីឯការជ្រើសរើសយកការហាត់ប្រាណបាទ មានន័យថាយើងថែទាំសុខភាពបាទឲ្យគីឡូនៅនឹងឬក៏ឲ្យឡើងជាតិខ្លាញ់ឬក៏ឲ្យចេញញើសចេញជាតិពុលអីចឹងបាទបើតាមនិយាយឲ្យស្រួលស្ដាប់គឺហាត់ប្រាណមិនអាចសម្រកគីឡូបានទេប្រិមិត្តបាទគ្រាន់តែរក្សាសុខភាពបាទឲ្យចេញជាតិពុលឬក៏រក្សាទម្ងន់ពាក់ព័ន្ធទៅនឹងការតមចំណីអាហារផងដែរបើយើងជ្រើសរើសយកការហាត់ប្រាណដើម្បីកុំឲ្យឡើងគីឡូនោះប៉ុន្តែឲ្យស្រកក៏មិនស្រកទេបើថាស្រកក៏តិចបំផុត បាទនៅពេលដែលយើងហូបគឺវាឡើងវិញប៉ុន្តែបើយើងជ្រើសរើសយកផលិតផលយកទៅប្រើប្រាស់ប្រកាសជាស្រកពាក់ព័ន្ធទៅនឹងខ្លឹមសារដដែលលោកជំទាវបញ្ជាក់ប្រាប់ទៅនឹងម្ចាស់សំណួរដែលលើកឡើងថាបើបងប្អូនហាត់ប្រាណប្រសើរជាងជ្រើសរើសយកផលិតផលនោះដោយសារតាការជ្រើសរើសផលិតផលបាទអ្នកម្ចាស់សំណួរហ្នឹងសំដៅទៅលើថាប៉ះពាល់ដល់សុខភាពអញ្ចឹងក្នុងនោះលោកជំទាវបានបញ្ជាក់ហើយបញ្ជាក់ទៀតថាគ្រប់ផលិតផលNNP ទាំងអ
បាទលោកជំទាវហ៊ានធានាថាមិនប៉ះពាល់ដល់សុខភាពទេជាក់ស្ដែងគឺលោកជំទាវប្រើប្រាស់ដោយផ្ទាល់តែម្ដងបាទពិសោធន៍ប្រើខ្លួនឯងហើយមានការជឿជាក់ក្នុងនោះគឺពិសេសបំផុតមានការបញ្ជាក់នឹងអនុញ្ញាតដោយត្រឹមត្រូវពីក្រសួងសុខាភិបាល បាទມັນមានគេថាលោកដូរដោយមានការអនុញ្ញាតទេគឺមានការត្រួតពិនិត្យនិងអនុញ្ញាតត្រឹមត្រូវណាស់ពីក្រសួងស្ថាប័នអញ្ចឹងបងប្អូនដែលជ្រើសរើសNNP ទៅប្រើបាទដូចជាមិនបាច់ព្រួយបារម្ភអីទេអ្វីដែលពិសេសគឺលោកជំទាវប្រើដោយផ្ទាល់តែម្ដងហើយបុគ្គលិកការងារទាំងអស់ក៏ដូចជាតំណាងចែកចាយក៏សុទ្ធតែតម្រូវឲ្យប្រើប្រាស់មុននឹងចែកចាយឲ្យដាក់លក់ប្រិមិត្តអញ្ចឹងមានសម្អាងត្រឹមត្រូវជាពិសេសគឺមានការអនុញ្ញាត បាទពីក្រសួងសុខាភិបាលដោយពិនិត្យត្រឹមត្រូវណាស់ប្រិមត្តគេថាអត់ប៉ះពាល់អីទេអញ្ចឹងអ្វីដែលបងប្អូនយើងគិតនឹងបារម្ភបាទសូមគាត់ឈប់ឆ្ងល់តិចទៅបាទប៉ុន្តែការហាត់ប្រាណបើបងប្អូនហាត់ក៏ហាត់ទៅហើយហូបផលិតផលហ្នឹងក៏ហូបទៅព្រោះហាត់ប្រាណមិនអាចសម្រកបានទេគ្រាន់តែរក្សាទម្ងន់ឲ្យនឹង បាទហើយពាក់ព័ន្ធទៅនឹងសំណួរពិសេសមួយទៀតដែលបងប្អូនយើងមិនភ្លេចទេព្រោះថាអត់ឃើញវត្តមានលោកសេងមង្គលបាទចេញមកឡាយជាមួយលោកជំទាវចុះបងប្អូនចង់ឃើញទាំងគូក៏សូមឲ្យលោកជំទាវនឹងបាទមានការឡាយបន្តបាទជាមួយលោកសេងមង្គលផងដើម្បីបានឃើញទាំងគូព្រោះថាមើលទៅវាសំគ្នាបងប្អូននឹកណាស់នឹកចង់ឃើញទាំងគូទាំងគូកុំឲ្យមើលផេកលោកសេងមង្គលផងបាទចប់ផេកលោកសេងមង្គលត្រឡប់មកមើលផេកលោកជំទាវវិញបាទអញ្ចឹងវាប្រហែលអត់ពេល
ឬក៏ជាការនឹករបស់បងប្អូនយើងដែលចង់ឲ្យលោកជំទាវនឹងបាទធ្វើការឡាយផ្ទាល់ជាមួយលោកសីមង្គលប៉ុន្តែជាការឆ្លើយតបវិញលោកជំទាវបានថាអត់មានទោះខ້ອຍទេឡាយមួយលោកសីមង្គលក៏ព្រមឡាយដែរប៉ុន្តែនៅពេលនេះមិនទាន់បានទេបើវាអត់មានពេលចាំរកពេលណាមួយល្អលោកជំទាវនឹងហៅលោកសីមង្គលមកឡាយសាកសួរសុខទុក្ខដោយបងប្អូនទាំងអស់ដែលកុំឲ្យនឹកបាទអញ្ចឹងយើងសង្កេតថាមិនយូរទេយើងនឹងបានជួបគាត់ទាំងពីរនាក់នៅក្នុងកម្
ลูกจุนเตียวมุนหนึ่งกรุบเลี้ยคือลูกจุนเตียวบานจำเรียบจูนแปะปอนเตนึงเป็นรัฐพอลสลายสมดหนึ่งทุกการจับชนะดอกไก่แบบไผ่บุญไข่ปรำบุญบาทหรือก็ไข่ดับไข่บุญไข่ดับกลางมุกได้คือไข่ไงแบบไผ่บุญไข่ปรำบุญหรือก็ไข่ดับที่ปริมาณบาทปีปอนแบบไผ่ใบนี่มีเชียงบองโอนเตรียมแหลกกันละบาทติงเป็นรัฐพอลสลายสมดอยู่แต่ปลาปลาหนึ่งมีออกกัชในรังวานจีรุดยนต์มือเครื่องเดือดมีดำไหลหดดอกเตยบุญมือดอลลาร์สหรัฐอเมริกาเงินเอาปริมาณยังบองโอนพิเศษคือสำหรับบองโอนสตรีแต่ลองเดือดมีปัญหาลูกสตรีแบบกูตายเครือหรือโยสลายสมดแต่ตาปราประดำใบกายรูปบาดอ่อยบานเจียบาดปุถาสกปรกยังสำคัญจึงตรวจสอบบัตรเตียนปริมาณบานเจียงการเชื่อเรือเรือแต่พอระบาดอันพีบาดบองโอนเอาตายจับอารมณ์หนึ่งปอลตมนุกจัดโดยอันพีบองโอนยังเชื่อเรือยังเติมมันเขาบำนองเตียนปริมาณกระทาก็กระดามรอยพิโรยโดยลูกจิมเตียบานบันเจียหนึ่งอาอังถ้าลูกจิมเตียปรากรุปเรือแต่พอระอ้อบาดอัดได้เมียนปากปอสกปรกไปเตมีเฮียนตันเนียไอ้เอาไว้ได้สำคัญคือกระทรวงสภาบาลชีวิตอันยากหนึ่งมีการเป็นตามเต้าอยากจะบัตรสมบัติจบสังเกตบองโอนหนึ่งความตรอการติดจานในการเชื่อเรื่องอันพิจารณาประปรากรุปรงกุศานุบัตรอคุณให้บองโอนได้มันต้อนมันช่วย subscribe หนึ่งช่วยรุกมันดังกระทรวงมีการช่วยเช็คมันเนี่ยมวยพ่องนำไปตัวบานปรมินทำไมปลุกจังบัตรเรื่องรอทั้งไงบัตรอคุณสำหรับการเลือกแรงกับห้องระบบจังบัตรโดยเจตนาไกลนั้นก็ส่งไปมาจูรุมติจะบอลโมกจังบัตรตัวยกมาการหมดโดยได้รีบมพอดบาดจุนโปอ้อยเปรมบดได้คำเตียสนานหนึ่งนับคำสารูมตามไปดำดอกจับจูบเตียสกจำรานกุกเนียจิปิเซกิลูกิมเตียวบาดตรีดันนาก็โดยจีเมื่อสักกากางเนียกรมกุศลตึงมูลบาดจูบเตียสกจำรานมีนจุกใจทำไมบรรทออติดดำไปจูรูมจำในก่อสร้างสังคมจีดเยื่อบาดอากุณะขณะเป็นเอกจำบาดส่งน้ำอ่อนใกล้กรุบเลียเปรมบดสัญญาเทเวลไม่จูบบองโอนไปเลียกราวเทียดอากุณะ